ខាងសួរការបោះពីថាលោកបងប្អូនខ្មែរក្រោមក៏ស្រុកខ្លាប្រទេសកម្ពុជាទទួលឲ្យទៅជាខ្មែរហើយកន្លែងកន្លែងចូលរហូតមកដល់ថ្ងៃហ្នឹងបងប្អូនតំបន់រហាមរហាមប្រសំគ្នាកន្លែងក្រោមក៏តែទឹកជើងខ្ញុំនៅបង្ហាញ